សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅThank you.
្លេគាត់ឈ្មោះ Gabby គាត់ស្រីមកជឿទេស្រីមកជឿសុខសប្បាយអត់ចាអូយថ្ងៃណាក៏ដល់ឲ្យទៅជួបខ្ញុំគេថាចាគេថាថ្ងៃហ្នឹងខ្ញុំប្រាប់មុនណាហើយខ្ញុំអត់សូវបានរួមទេព្រោះខ្លាចមុតកញ្ចក់ហើយគេណាស់គេ Gabby គេណាស់ចាអរគុណចាអូខេរីនេះជំនាញជួយនៅបាត់ជាបន្តYeah.
អរគុណចា អរគុណចូលបានអីទៀតចាំមើល BAB ដែលតែយកជាផលពីបាត់ហ្នឹងឯងអូខេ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  Let's go រត់ទៅមកទីចាHey!
ចាំមើល BAB ចាំមើល BAB បែរមើលអមមលអូអូចាប់បានណាក្រុមរស់មកនេះអូអត់ខ້ອຍខ້ອຍស្លាប់ Hey Gens World Talk Show មែនចាំខ້ອຍទេទេចាដាច់ខាតអង្គុយទេបងបងខ្លីខ້ອຍឲ្យគេលើកបងឯងម្ដងអត់ទេអត់ទេនិមលតាហ៊ានអញ្ចឹង BAB ឡើយហេអត់ទេមើលមើលមកឥឡូវអេអេកុំទាន់ទៅលើកមើលឲ្យឡើងលើសាឡុងទីមើលលើកឲ្យតែខ្ញុំច្រៀងចាំមើល BAB តាអរគុណច្រើននេះក្រុមអូចូលរួមច្រើនមែនតើដើម្បីអបអរសាទរស្រាប់នេះ Gensburg ចាទទួលបានសមិទ្ធផលថ្មីថ្មីនៅក្នុងឆ្នាំ2019នេះគឺអស្ចារ្យ Gensburg គឺទទួលបានមេដាយមាស3ឆ្នាំផ្ទួនផ្ទួនចាដែលជាដើមហេតុទទួលបាននូវពានរង្វាន់គុណភាពខ្ពស់បំផុតលំដាប់ថ្នាក់អន្តរជាតិចាបាទអញ្ចឹងបងប្អូនអាចភ្លក់រសជាតិស្រាប៊ី Gensburg ថ្ងៃនេះហើយជាពិសេសនៅក្នុងអំបិលកំពង់អាចមានរង្វាន់បាទផ្ដល់ជូនបងប្រឹកដោយសារពេលវេលាខ្ញុំមានតារាចម្រៀងច្រើនទៀតឥឡូវបងប្រឹកមានអីចង់និយាយជា morning here with some alcohol but all of you why got you pop my mom on thank you ដែលតែងតែស្រឡាញ់ទៅសាយថាទេបព្រឹកស្អាតអូហេ fan បងអូអាឡាយចៃវិញចេះស្វាគ្រងឲ្យខ្ញុំនៅក្រៅក្នុងទូទួយណាស្អាតជាងណាគេក៏ចៃដែរថាទេបព្រឹកនៅក្រៅស្អាតខ្ញុំចៃមែនអូតម្លៃហ្មងអូអូខេចាហើយនេះខ្ញុំនឹងមានប័ត្រល្អល្អថ្មីថ្មីសบายសบายចៃជូនទៅដល់បងប្អូនទាំងអស់គ្នាបន្ទាប់ពី BAB មកនឹងចាញ់អីណាចាញ់ BOL BOL ទៅបល់ BOL ណែហើយអមអលមួយទៀតមកណាអមអលមូលទៅបាទ MA MAB ទៅម៉ាប់ប្រោយចាខ្ញុំមានណាខ្ញុំមានប័ត្រនឹងធោះណាអូដល់ហើយអ្នកណាមួយដែលកើតមកចង់កធាត់តំចង់ងប់តែវានៅតែកធាត់ខំហាត់ប្រសម្រោខ្លាំងក៏នៅកធាត់និយាយរួមតែចង់ធ្វើអីក៏នៅកធាត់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 អត់ខ្ញុំថែមលុយដែរអរគុណច្រើនបងប្រឹកតាច